សួស្តីសួស្តីការ៉េមអូបងខ្ញុំសុំស៊ូមើលបងចង់និយាយថាចេះពុកប៉ោណាទេពុកប៉ោណាទេពុកប៉ោណាទេពុកពុកពុកប៉ោណាទេរូបកាយលំផអើយល្អខាងក្រៅល្អក្រែមល្អមិនសើចាំងរាយរូបជាត្រង៉ាត់ថង៉ាត់ថង៉ាត់ថង៉ាត់ង៉ាត់ថង៉ាត់ថង៉ាត់ថង៉ាត់ង៉ាត់ថង៉ាត់ថង៉ាត់ថង៉ាត់ង៉ាត់ថង៉ាត់ណារូហេចាំមើល BAB ចាំមើល BAB ចាំមើល BAB ញុំប្រាប់អត់ចាំមើល BAB ហេចាំមើល BAB ចាំមើល BAB ចាំមើល BAB ញុំប្រាប់អត់ចាំមើល BAB ហេបងនៅទីណាงัดทังงัดทังงัดทังงัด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 មូលហេតុអីបានសុខបានទៅលុំខ្លួនលុំប្រានជាមួយនឹងគាត់អ្នកមីងមូលហេតុដែលខ្ញុំលន់អានេះប្រកែងនិយាយណាអើយខ្ញុំរឹងណាស់ខ្ញុំមិនដែលស្រឡាញ់អ្នកណាទេគឺស្រឡាញ់រាប់រយខ្ញុំមិនដែលទេខ្ញុំប្រាប់ថាខ្ញុំមានប្តីតែវាប្រកែងនិយាយណាលួងលងកាយផ្លូវដាក់លូដាក់លូកាយផ្លូវ Lady and Gentlemen SBT Production ថាធឺធឺមែន Please Welcome កាយផ្លូវដាក់លូដាក់លូជាងកាយផ្លូវកាយផ្លូវដាមកបងពីកបងពីកបិតដាមកលោពីកលោពីកលិតដាមកបងបងអើយមើលចុងអូនច្រៀងមិនសើពីរួងបានតែច្រៀងរំខានប្រងទុំបីខ្ញុំក្រក៏មានអង្គច្រើនងាត់ថងងាត់ថងងាត់ថងងាត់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 សូមមេត្តាមកបងប្រាប់ឲ្យទៅសត្វតអ្នកលេងទាំងអស់អញប្រាប់ហើយគ្មាន